ណនាខ្ញុំសូមក្រាបថ្វាយបង្គំព្រះរាជគុណព្រះសង្ឃគ្រប់ព្រះអង្គសម្តេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីនាងកញ្ញាដំបូងអនុញ្ញាតឲ្យខ្ញុំប្រកាសថាខ្ញុំសូមអភ័យទោសសូមអធិស្ឋានអំពីការលើកពេលដែលមុននេះតានបានកំណត់កាលពីប្រមាណអាទិត្យមុននេះប៉ុន្តែដោយសារតែយើងមានការចាំបាច់ទៅលើការងារផ្សេងហើយការពន្យាពេលសម្រាប់ចែកសញ្ញាបត្រនៅថ្ងៃនេះក៏អាចលើកពេលមកដល់ពេលនេះបានដោយតែយើងធ្លាប់និយាយថាមកយឺតប្រសើរជាងមិនមកថ្ងៃនេះគឺខ្ញុំប្រកាសថាខ្ញុំពិតជាមានការរីករាយដែលបានចូលរួមក្នុងការចែកបុគ្គលសញ្ញាបត្រនិងវិញ្ញាបនបត្រសម្រាប់ជ័យលាភីដែលទទួលការសិក្សានៅទីនេះទាំងសិស្សរៀនរយៈពេលវែងនិងកម្មសិក្សាការីក៏ដូចជាការបើកវគ្គបន្តសម្រាប់មន្ត្រីរបស់យើងអមញ្ញមិញឯកឧត្តមពេជ្របុណ្ឌិតរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានធ្វើរបាយការណ៍ពីវឌ្ឍនភាពនៃកិច្ចការងារនេះហើយខ្ញុំប្រកាសថាខ្ញុំក៏សូមយកឱកាសនេះថ្លែងជាសាធារណៈថាកំណែទម្រង់រដ្ឋបាលសេដ្ឋកិច្ចសាធារណៈគឺពិតជាធ្វើឲ្យខ្ញុំប្រកាសថាទទួលការឈឺចាប់មិនតិចទេប៉ុន្តែខ្ញុំប្រកាសថាខ្ញុំអាចនិយាយដោយមោទនភាពថានៅពេលដែលខ្ញុំប្រកាសថាខ្ញុំចាប់ផ្ដើមធ្វើកិច្ចការងារនេះដោយផ្ទាល់អាចនិយាយបានថាមកដល់ពេលនេះបើវាទោះបីជាមិនតាន់ពេញលេខក៏អាចនិយាយបានថាវាជាជោគជ័យដ៏ធំនៅក្នុងកំណែទម្រង់រដ្ឋជាពិសេសគឺតកតងជាមួយនឹងបញ្ហាកំណែទម្រង់មុខងារសាធារណៈតែមុននេះខ្ញុំប្រកាសណាទទួលការឈឺចាប់ធ្ងន់ធ្ងរទៅលើបញ្ហានេះហេតុអីបានជាថ្ងៃនេះលោកហ៊ុនសែនទើបនឹងរំលឹកដែលសារវាជិតដល់ចុងអាណត្តិនៃរាជរដ្ឋាភិបាលនីតិកាលទី5ដែលនេះខ្ញុំប្រកាសថាខ្ញុំក៏បីត្រូវលាតត្តានៅបញ្ហាទាំងឡាយដែលវាជាប់គាំងក្នុងរយៈកាលប្រមាណជា10ឆ្នាំមុនហើយដែលត្រូវបាន10ឆ្នាំកន្លងផុតទៅប៉ុន្តែយើងបានដោះស្រាយនៅក្នុងការចាប់ផ្ដើមរៀបចំរំលាយចោលគណៈកម្មការកែទម្រង់រដ្ឋដែលក្រោមនោះគឺយន្តការ3ដែលវាដើរវាមិនដើរគឺកំណែទម្រង់រដ្ឋបាលសាធារណៈកំណែទម្រង់ប្រព័ន្ធតុលាការនិងកំណែទម្រង់កងកម្លាំងប្រាវុធដូច្នេះវិធីដែលល្អជាងគេគឺរំលាយចោលគណៈកម្មការកែទម្រង់រដ្ឋរួចហើយបង្កើតលើកកម្រិតរដ្ឋលេខាធិការមុខងារសាធារណៈឲ្យទៅជាក្រសួងមុខងារសាធារណៈទទួលបន្ទុកកំណែទម្រង់រដ្ឋបាលសាធារណៈបកគលការងារតកតងនឹងកំណែទម្រង់ប្រព័ន្ធយុតិធធនិងតុលាការទៅឲ្យក្រសួងយុតិធធតែម្ដងហើយការងារកម្លាំងប្រាវុធត្រូវផ្ដល់ទៅឲ្យស្ថាប័នដែលមានការពាក់ព័ន្ធពិសេសគឺក្រសួងការពារជាតិនិងក្រសួងមហាផ្ទៃចំណុចនេះ
យើងគ្រាន់តែលើកជាឧទាហរណ៍ថាមិនបានជាលោកហ៊ុនសែននិយាយយ៉ាងដូចនេះហើយបង្អាប់មិនមែនជាការបន្តបង្អាប់ទេក៏ប៉ុន្តែអាចថាជាកំហុសដែលខ្ញុំប្រកាសណាខ្ញុំជឿទុកចិត្តខ្លួនហេតុពេកជាមួយនឹងអ្នកដែលមានសញ្ញាបត្រធំធំប៉ុន្តែខ្ញុំប្រកាសណាខ្ញុំសូមបញ្ជាក់ថាអ្នកដែលមានសញ្ញាបត្រធំដែលមិនព្រមធ្វើសកម្មភាពហើយមិនយល់ដឹងច្បាស់លាស់មិនប្រកាសថាអាចធ្វើកើតនោះទេយើងលើកឧទាហរណ៍កាលពីពេលមុននេះក្របខណ្ឌមន្ត្រីរបស់យើងមាន3ថ្នាក់មាន4ថ្នាក់ក្របខណ្ឌកក្របខណ្ឌខក្របខណ្ឌគនិងក្របខណ្ឌខឥឡូវយើងលើកបញ្ហាចំណុចទី1ដើម្បីយកមកធ្វើជាការគិតគូរតើវាសមហេតុសមផលឬអត់នៅត្រង់ថាក្របខណ្ឌខមកក្របខណ្ឌមាន30ថ្នាក់ហើយក្នុង2ឆ្នាំត្រូវបានឡើង1ថ្នាក់បើដូច្នេះតម្រូវឲ្យមន្ត្រីរាជការរបស់យើងធ្វើការក្នុងក្របខណ្ឌនីមួយៗត្រូវធ្វើការ60ឆ្នាំអញ្ចឹងទេមន្ត្រីរបស់យើងអាយុ60ឆ្នាំដាក់ឲ្យចូលនិវត្តន៍ប៉ុន្តែបែរជាតម្រូវឲ្យមន្ត្រីរបស់យើងធ្វើការ60ឆ្នាំទើបបានផុតកម្មអញ្ចឹងទេតើវាសមផលសមផលទេអញ្ចឹងទេបានជាខ្ញុំប្រកាសណាខ្ញុំយល់ថារឿងរ៉ាវខ្លះដោយសារជំនឿទុកចិត្តទៅលើមន្ត្រីខាងក្រោមទទួលខុសត្រូវគិតថាពួកគេមានសញ្ញាបត្រខ្ពស់ខ្ពស់គេអាចនឹងជួយយើងបានទៅលើបញ្ហានេះផ្ទុយទៅវិញវាមិនត្រឹមតែជួយទេតែវាឈានទៅដល់ការបំផ្លិចបំផ្លាញកម្លាំងទម្រង់នេះទៀតផងការជាស្រែងវាយ៉ាងដូចនេះគឺក្របខណ្ឌមន្ត្រីមកក្របខណ្ឌ30ឆ្នាំហើយមួយឆ្នាំ2ឆ្នាំទៅឡើងមួយឆ្នាំអញ្ចឹងវាមិនប្រើពេល60ឆ្នាំអញ្ចឹងដល់ណាបើយើងមកអាយុ25ចូលធ្វើការចាប់ពីអាឆ្នាំទី30ហើយតម្រាំទៅឡើងដល់អាឆ្នាំទី1វាមិនត្រូវឡើងទៅដល់អាយុ85ឆ្នាំម៉ែអាណាគេធ្វើអញ្ចឹងអញ្ចឹងបានថាហួសចិត្តដល់អញ្ចឹងទៅកាន់យកហ្មងទៅកាន់យកបើកើតរំលាយចោលគណៈកម្មការកែតម្រូវរដ្ឋបើកើតក្រសួងមុខងារសាធារណៈហើយឲ្យក្រសួងមុខងារសាធារណៈជាជើងមុខនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុជាជើងក្រោយដោយទៅជាមួយគ្នានៅកំណែតម្រង់មុខងារសាធារណៈនិងកំណែតម្រង់ហិរញ្ញវត្ថុសាធារណៈនេះគឺជាចំណុចដែលយើងក្រាន់តែជាការមើលឃើញដើម្បីបញ្ជាក់អំពីជោគជ័យនៃជំហានដើមរបស់យើងក្នុងនោះកាលពីអតីតកាលកាលពីមុននីតិកាលនេះមន្ត្រីរបស់យើងថាវាយឺតទៅហើយកំណែតម្រង់នោះក៏ប៉ុន្តែនៅតាមស្ថាប័ននីមួយនៅពេលដែលមន្ត្រីត្រូវឡើងសាមិនព្រមតម្លើងឲ្យទៀតថែមទៀតផងនេះហើយគឺជាចំណុចដែលខ្ញុំតែងតែធ្វើការដាស់តឿនចំពោះបណ្ដារដ្ឋមន្ត្រីនេះ
សូមឲ្យយកចិត្តទុកដាក់ពេលនោះនៅដើមអាណត្តិខ្ញុំបានប្រកាសឲ្យធ្វើការរំលឹកគេហៅថារ៉ាប៉ែលអំពីសាក់ដែលមិនទាន់បានឡើងទៅតាមកម្រិតនោះឲ្យឡើងអញ្ចឹងបញ្ហានេះគឺជាបញ្ហាដែលយើងបានដោះស្រាយហើយយើងទៅជាមួយគ្នាតាមរយៈនោះយើងឃើញថាអ្វីដែលយើងបានដោះស្រាយក្នុងរយៈពេលកន្លងទៅនេះធ្វើឲ្យមុខងារសាធារណៈរបស់យើងត្រូវបានបែងចែកចេញជាកម្រិតនៃថ្នាក់ដែលតាក់ទងជាមួយនឹងការគ្រប់គ្រងនៅថ្នាក់កណ្ដាលហើយកម្រិតនៃការថ្នាក់ក្រោមជាតិដែលនឹងមានលក្ខណ្ឌកៈដោយឡែកសម្រាប់មន្ត្រីមុខងារសាធារណៈនៅថ្នាក់ក្រោមជាតិថែមទៀតចំណុចទាំងអស់នេះមានការពាក់ព័ន្ធបញ្ហាបើទោះបីយើងមានធនធានមនុស្សល្អក៏ដោយក៏ប៉ុន្តែភាពសំញាំខ្លះមិនមែនបណ្ដាលមកពីស្ថាប័នឬមន្ត្រីថ្នាក់ក្រោមទេតែចំណុចខ្លះវាចេញពីការដឹកនាំរបស់រាជរដ្ឋាភិបាលតែម្ដងហើយក្នុងនោះនាយករដ្ឋមន្ត្រីត្រូវរែកពុននៅការលំបាកដែលនេះជាការត្អូញត្អែហើយប៉ុន្តែការត្អូញត្អែដែលរកឃើញនៅចំណុចបខាត់នោះហើយដែលយើងបានធ្វើការកែតម្រង់រហូតមកដល់ពេលនេះហើយសូម្បីតែនៅពេលដែលយើងសួរហើយម្ដងហើយម្ដងទៀតថាតើមន្ត្រីប្រាក់ខែដែលទាបបំផុតនឹងវាប្រាក់ខែប្រមាណចម្លើយមកបោកអាមជ្ឈមភាកមកតែមួយឈួរទៀតថាវាប្រមាណមជ្ឈមភាកមកជាមួយព្រោះអាមជ្ឈមភាកគេយកអាទាបបំផុតទៅលើអាពោបំផុតចេញអាមជ្ឈមភាកដូច្នេះយើងរកអត់ឃើញអាប្រាក់ខែទាបបំផុតប្រមាណទេបានជាអញ្ចឹងខ្ញុំប្រលះយកអំងតែអត់ទេឥឡូវនេះតើនិយាយអីនិយាយអារឿងខាងលើផ្សឹងប៉ុន្តែចាប់ផ្ដើមថាអាទៀបបំផុតវាមកសួរតឹងអានឹងឆ្លោយបានច្បាស់អានឹងអញ្ចឹងបានជាយើងមុននេះយើងក៏កពីនិយមផងដែរដែលយើងអនុវត្តនៅក្រមសេដ្ឋកិច្ចដែលតាក់ទងនឹងការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចយើងហ៊ានចាយតែ 40% នៃចំណាយចរន្តតែប៉ុណ្ណោះទៅលើបន្ទុកបុគ្គលិកស្មើនឹង 4% នៃផលិតផលសរុបក្នុងស្រុកប៉ុន្តែឥឡូវនេះយើងហ៊ានចាយទៅដល់ 50% ជាង 50% នៃចំណាយចរន្តសម្រាប់បន្ទុកបុគ្គលិកប៉ុន្តែទោះបីជាការចាយមកដល់នេះក៏ដោយពិតមែនតែយើងបានកាត់បន្ថយខ្លះនៅចំណាយខ្លះទៅលើការវិនិយោគក៏ប៉ុន្តែយើងបានបំពេញនៅតម្រូវការដល់មន្ត្រីរាជការរបស់យើងដែលមកដល់ពេលនោះគឺក្នុងមួយអាណត្តិនេះយើងបានសម្រេចគោលដៅរបស់យើងដោយជំរុញបៀវត្តទៀបបំផុតរបស់មន្ត្រីរាជការនិងកងកម្លាំងប្រអាវុធរបស់យើងមិនឲ្យទៀបជាង1,000,000ទៀតនេះជាចំណុចតែយើងខិតខំមុននេះសួរអីក៏មិនចាញ់សួរចោះសួរឡើយវាបោកឲ្យឯងត្រឹមតែមកជុំវាយកអាទៀបជាមួយអាខ្ពស់ចាញ់មកជុំវាយកមកដូច្នេះចាត់ទុកថាខ្ញុំវាល្ងងទៅចោះណាប៉ុន្តែយើងសង្ឃឹមទៅលើអ្នក
ដែលគេមានការចេះដឹងប៉ុន្តែឥឡូវនេះបរិយទេខ្ញុំយល់បានហើយរៀនសូត្របទពិសោធន៍នៃការខ្វះខាតរបស់យើងដើម្បីជំរុញកំណែទម្រង់បន្តទៀតការដ្ឋានកំណែទម្រង់រដ្ឋបាលសាធារណៈជាមួយនឹងកំណែទម្រង់ដទៃទៀតទាំងកម្លាំងប្រវត្តិទាំងប្រព័ន្ធយុទ្ធធរកំណែទម្រង់ហេរ៉ាវត្ថុសាធារណៈនិងកំណែទម្រង់ដទៃទៀតសតតែទៀមទាឲ្យយើងធ្វើសកម្មភាពមុះមុតហើយមានសក្តីក្លាហានក្នុងការវះកាត់លើបញ្ហាទាំងនោះខ្ញុំពិតជាមានសក្តីរីករាយដោយសារតែរយៈពេលកន្លងទៅនេះហើយបញ្ហាតាក់ទងជាមួយនឹងការគ្រប់គ្រងបន្តីរាជការឥឡូវនេះយើងប្រើនៅប្រព័ន្ធដើម្បីប្រព័ន្ធព័ត៌មានវិទ្យាដើម្បីគ្រប់គ្រងមន្ត្រីរាជការរបស់យើងដែលក្រុងនោះមុននេះនៅកន្លែងណាកុំថាមិនថានៅប្រទេសយើងប្រទេសណាប្រទេសផ្សេងក៏មានហើយប្រទេសយើងសម្បូរបែបរឿងមន្ត្រីខ្មោចទាហានខ្មោចគឺមុននេះចំនួនថាចំនួនលន់នល់ទៅចុះវាមានទាហានខ្មោចប៉ុន្តែដល់ចំនួនយើងនេះវាមានទៅទាហានខ្មោចផងវាមានទាំងមន្ត្រីខ្មោចផងហើយចំណុចនេះគឺជាចំណុចដែលយើងបានរកឃើញដោយប្រើប្រាស់នៅការកែតម្រង់រដ្ឋបាលនៅប៉ាជំរុញកំណែតម្រង់រដ្ឋបាលសាធារណៈបូកជាមួយនឹងការគ្រប់គ្រងតកតងនឹងការគ្រប់គ្រងហិរញ្ញវត្ថុដូចជាយើងតម្រូវឲ្យមន្ត្រីរាជការរបស់យើងបើកបៀវត្តទៅតាមប្រព័ន្ធធនាគារក្រាន់តែចំណុចនេះមួយយើងកាត់ខ្មោចចោលបានរាប់ពាន់រាប់ម៉ឺននោះព្រោះចេះនៅពេលដែលបើកលុយទៅបើប្រធានស្ថាប័នបើកលុយទៅគឺបានសង្កេតថាជួនកាលមន្ត្រីមានតែ1000នាក់ទេក៏ប៉ុន្តែគាត់នៅក្នុងបញ្ជីបើកវិវត្តមានទៅដល់1100នាក់ប៉ុន្តែដល់ទៅពេលយើងឲ្យបើកគណៈនៃរបស់មន្ត្រីតាមបើកវិវត្តតាមធនាគារខ្មោចវាអត់ចេះទៅកាន់សភើបើកទេអញ្ចឹងទេអាហ្នឹងគឺជាចំណុចមួយហើយចំណុចមួយពេលដាក់អាហ្នឹងព្រឹបចេញទៅបាត់ខ្មោចអញ្ចឹងចំណាញ់ធាវីការជាតិមិនតិចទេប៉ុន្តែមួយទៀតមន្ត្រីខ្លះគាត់ធ្វើការ3កន្លែងបើកវាវត្ត3កន្លែងនៅត្នេះគាត់ធ្វើព្រីនៅត្នេះគាត់ធ្វើផ្សឹងនៅត្នោគាត់ធ្វើផ្សឹងប៉ុន្តែដល់ប្រើអាស្នាមកយៅមិនដៃគប់បានស្គីថារកឃើញដាក់ទាំងតនកម្មថែមទៀតផងដាក់ទាំងតនកម្មហើយឲ្យសងលុយត្រឡប់មកវិញផងអញ្ចឹងនេះសុទ្ធតែវាពិនការពាក់ព័ន្ធគ្នាដែលនេះក៏ជាផ្នែកមួយនៃការដកពិសោធន៍របស់និស្សិតរបស់សិស្សរបស់យើងនៅទីនេះផងដែរដែលតាក់ទងជាមួយនឹងកំណែទម្រង់ឥឡូវនេះយើងប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយឧទាហរណ៍ពន្ធដារបច្ចុប្បន្ននេះពន្ធដារបច្ចុប្បន្នយើងមិនឲ្យអ្នកជាប់ពន្ធជាមួយនឹងអ្នកមន្ត្រីពន្ធដារជួបមុខគ្នានេះ
មិនចាំបាច់មានការជួបមុខគ្នាទេព្រោះជួបមុខគ្នាវាអាចមានការតថ្លៃណាឧទាហរណ៍ត្រូវបង់100ប៉ុន្តែគេឲ្យបង់តែ70បានហើយសល់30គេចែកគ្នាប្រកដាលម្នាក់ប៉ុន្តែឥឡូវអត់ទេគឺនៅពេលដែលមានការបង់ពន្ធណាមួយមានការបង់ពន្ធណាមួយត្រូវបង់តាមធនាគារទៅមិនមានការចាំបាច់ដើម្បីជួបនៅទីនេះទេហើយយើងមានប្រព័ន្ធទិន្នន័យសូម្បីតែក្នុងទូរស័ព្ទរបស់ខ្ញុំទោះបីខ្ញុំទៅដល់ជើងមេឃខ្ញុំអាចដឹងបានថានៅម៉ោងប៉ុណ្ណេះចំនួនបានកើនឡើងប៉ុណ្ណេះក្នុងថ្ងៃហ្នឹងហើយក្នុងខែហ្នឹងបានប៉ុណ្ណេះនិងក្នុងឆ្នាំហ្នឹងបានប៉ុណ្ណេះដូច្នេះយើងប្រើប្រាស់ប្រព័ន្ធអស់ទាំងនេះដើម្បីជំរុញកំណែទម្រង់ហិរញ្ញវត្ថុសាធារណៈតាក់ទងនឹងការប្រមូលចំនួនពន្ធរបស់យើងដែលត្រូវគ្រប់គ្រងឲ្យបានទៅលើបញ្ហាអញ្ចឹងទេបច្ចេកវិទ្យាព័ត៌មានក៏បានជួយយើងឲ្យមានការជំរុញកំណែទម្រង់ហើយយើងក៏ត្រូវដើរឲ្យទាន់ជាមួយនឹងសភាពការនោះអញ្ចឹងបានជាឥឡូវនេះគឺលក្ខខណ្ឌត្រូវតែមានដែរបើមិនចេះអាបច្ចេកវិទ្យាព័ត៌មាននេះមិនត្រូវទទួលការតែងតាំងទេកុំឲ្យវាខ្ជិលកុំឲ្យខ្ជិលហើយបំផុតឲ្យមន្ត្រីរបស់យើងចេះប្រើតែអាប្រព័ន្ធគេហៅថា smartphone ហ្នឹងឲ្យចេះតែប៉ុណ្្នឹងទៅចេះប៉ុណ្្នឹងធ្វើការជាមួយគេបានហើយនៅក្នុងហ្នឹងណាធ្វើការជាមួយគេបានទាញអានេះទាញនោះព្រោះឥឡូវគាត់អាប្រព័ន្ធ smartphone វាចាំខ្លាំងជាងអាដែងណែកុំព្យូទ័រលើតុព្រោះអានេះវាទៅណាព្រោះអាកុំព្យូទ័រលើតុអានឹងពិបាកឬក៏អីអា laptop អីគេនោះអានឹងគឺវាពិបាកអាក្នុងកប៉ៅនេះវាស្រួលសូម្បីតែនៅអង្គុយប្រជុំថាគេអានសន្ទរកថានៅនោះយើងបើកមើលព័ត៌មានក្នុងស្រុករបស់យើងមិនមានអីណាវាអត់មានអីខុសទេណាទោះបីខ្ញុំទៅកដាលនៅអង្គការសហវិជ្ជាជីវៈក៏អាចមើលព័ត៌មានពីក្នុងប្រទេសហើយវាយឆ្លងឆ្លើយពីសភាពការនៅឆ្លងឆ្លើយនៅពេលដែលមានការសុំយោបល់ណាមួយកើតឡើងចឹងទេបានជារឿងនេះជារឿងដែលយើងទទួលនៅការលំបាកអាចនិយាយបានថានៅក្នុងចំណោមការឈឺចាប់ដែលខ្ញុំបានទទួលមេរៀនគឺកម្លាំងទម្រង់មុខងារសាធារណៈនេះគឺជាផ្នែកមួយនៃការឈឺចាប់ក៏ប៉ុន្តែក៏ជាផ្នែកមួយនៃមោទនភាពនៅក្នុងអាណត្តិទី5ដែលជិតជាប់ទៅនេះផងដែរអរគុណនៅកោតសរសើរចំពោះក្រសួងមុខងារសាធារណៈដែលបានធ្វើកិច្ចការដ៏ល្អដែលមុននេះក្រសួងសាលាភូមិន្ទរដ្ឋបាលនៅក្រោមកម្លាំងទម្រង់កើតគណៈកម្មការកំណែទម្រង់រដ្ឋអញ្ចឹងបកគលសាលានេះទៅឲ្យអីក្រសួងមុខងារសាធារណៈគ្រប់គ្រងតម្រង់ទៅពីដើមសាលាឧត្តមសាលាចៅក្រមវិជ្ជាជីវៈចៅក្រមឬសាការីគឺនៅក្រោមគណៈកម្មការកំណែទម្រង់រដ្ឋតែឥឡូវបកគលឲ្យក្រសួងយុទ្ធសាស្ត្រគ្រប់គ្រងទៅអញ្ចឹងវាស្របទៅតាមបញ្ញត្តិនៃច្បាប់ស្ដីពីការបង្កើតនៅស្ថាប័ននោះតែម្ដងហើយរដ្ឋមន្ត្រីមួយមួយទទួលខុសត្រូវចំពោះបញ្ហានេះដែលនេះក៏ជាបទពិសោធន៍ជាមេរៀនពិសោធន៍ដែលយើងដកស្រង់គណៈកម្មការច្រើនពេកក៏វាលំបាកតែ
គណៈកម្មការខ្លះវាក៏មានតម្រូវការរបស់វាដែលត្រូវចាត់តាំងជាអន្តរក្រសួងតាមរយៈនោះយើងបានមើលឃើញអំពីភាពចាំបាច់ដើម្បីធ្វើការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញតាក់ទងជាមួយនឹងក្បាលម៉ាស៊ីនរបស់រាជរដ្ឋាភិបាលហើយយើងក៏បានទៅនឹងឆ្លងច្បាប់ស្ដីពីការរៀបចំនឹងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីព្រោះអ្វីបានជាត្រូវរៀបចំយ៉ាងដូចនេះនេះយើងមានចំណុចខ្វះខាតតាក់ទងជាមួយនឹងការរៀបចំរាជរដ្ឋាភិបាលការខ្វះខាតនោះបណ្ដាលមកពីរដ្ឋធម្មនុញ្ញ1993តម្រូវឲ្យថ្នាក់រដ្ឋលេខាធិការក៏ជាសមាជិករដ្ឋាភិបាលការពិតរដ្ឋលេខាធិការមិនមែនទទួលខុសត្រូវចំពោះមុខសភានិងនាយករដ្ឋមន្ត្រីទេដាក់ឲ្យទទួលខុសត្រូវចំពោះនាយករដ្ឋមន្ត្រីនិងសភាគឺមានតែរដ្ឋមន្ត្រីដែលជាប្រធានស្ថាប័នហើយជាអាណាបកតែប៉ុណ្ណោះក៏ប៉ុន្តែយើងបាននៅក្នុងរដ្ឋធម្មនុញ្ញក៏បានដាក់បញ្ជាក់ថានាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋលេខារដ្ឋមន្ត្រីរដ្ឋលេខាធិការគឺជាសមាជិករដ្ឋាភិបាលដូច្នេះបានជាពេលរៀបចំរាជរដ្ឋាភិបាលម្ដងម្ដងគេឃើញចំពីងចំពងរាប់រយអ្នកឯណោះរាប់រយអ្នកឯណោះយ៉ាងទេបានជាយើងត្រូវតែធ្វើការកែសម្រួលដោយដកចេញដោយទុកតែថ្នាក់នាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីតែប៉ុណ្ណោះដែលជាសមាជិករបស់រាជរដ្ឋាភិបាលណាអាយដោយសំនេះមុខតំណែងនេះត្រូវមានការអនុម័តដោយសភាប៉ុន្តែមុខតំណែងចាប់ពីរដ្ឋលេខាធិការចុះគឺតែងតាំងដោយព្រះរាជក្រឹត្យតាមសំណើរបស់នាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីនេះក៏បានផ្ដល់មេរៀនពិសោធន៍ឲ្យយើងតាក់ទងជាមួយនឹងកម្លាំងទ្រង់នេះហើយច្បាប់ស្រីពីការរៀបចំនឹងការប្រព្រឹត្តទៅរាជគណៈរដ្ឋមន្ត្រីក៏ត្រូវបានកែសម្រួលដែលច្បាប់មុននេះគឺជាច្បាប់ចាស់តាំងពីចំនួនសហនាយករដ្ឋមន្ត្រីសហរដ្ឋមន្ត្រីការពារជាតិសហរដ្ឋមន្ត្រីមហាផ្ទៃសហរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីឯណោះយ៉ាងទេវាចាស់ភាសាណាស់ទៅហើយល្មមដល់ពេលទៅធ្វើក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ខ្ញុំកណាខ្ញុំសូមបញ្ជាក់ថាច្បាប់នោះនឹងត្រូវអនុវត្តដល់នីតិកាលទី6ឯណោះតាល់តែរាជរដ្ឋាភិបាលថ្មីទើបចាប់ផ្ដើមអនុវត្តឯបច្ចុប្បន្ននេះព្រោះមានអន្តរបញ្ញត្តិនិយាយពីបញ្ហានេះដែលតាក់ទងនឹងការអនុវត្តក្រោយពេលដែលនីតិកាលថ្មីនៅក្នុងនីតិកាលបច្ចុប្បន្ននេះរដ្ឋលេខាធិការនៅតែជាសមាជិករាជរដ្ឋាភិបាលដដែលទីនិយាយពីតួនាទីរបស់រដ្ឋលេខាធិការគឺកាលពីសម័យអតីតរដ្ឋកម្ពុជាគឺមានថ្នាក់អនុរដ្ឋមន្ត្រីមានថ្នាក់រដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីនិងឧបការីរដ្ឋមន្ត្រី
វាស្មើដូចជាបច្ចុប្បន្នរដ្ឋលេខាធិការគឺជាអនុរដ្ឋមន្ត្រីអនុរដ្ឋលេខាធិការគឺជាឧបការីរដ្ឋមន្ត្រីនៅតាមប្រទេសនានាគឺក៏មានដូចគ្នាដែរចឹងទេបាននេះក៏ក្រាន់តែការបង្ហើបហើយក៏បង្ហាញឲ្យអ្នកទាំងអស់គ្នាបានឃើញថាហេតុអីបានលោកហ៊ុនសែនយកអាហ្នឹងមកនិយាយជាមួយអញក៏មើលស្រាលនេះខ្ញុំជាអតីតគឺមិនមែនជាអតីតទេគឺជាសាស្ត្រាចារ្យកិត្តិយសរបស់សាលាភូមិន្ទរដ្ឋបាលនេះគាត់តែខ្ញុំអត់ដែលបានមកទេសេតិសនីបទេអញ្ចឹងអ្វីដែលខ្ញុំនិយាយមិញដូចជាអ្នកណាបានមកនិយាយហើយនៅអត់តាន់មានអ្នកណានិយាយទេចាត់ទុកថាសំណាងហើយមកនិយាយទៅអានឹងជាមេរៀនមួយហើយតាមកប្រើមិញនឹងក្រោយមេរៀនដែលអស់លោកកន្លងទៅអត់តាន់មានអ្នកណាទៅបង្រៀនទេអាកន្លែងហ្នឹងតាំងពីអាចំណុចខ្វះខាតដែលមានពីមុនហើយរំលាយចោលគណៈកម្មការកម្លាំងទម្រង់រដ្ឋបកគលបកកើតក្រសួងនេះហើយកម្លាំងទម្រង់យ៉ាងម៉េចអីយ៉ាងម៉េចរុញមកដល់កម្លាំងកែទម្រង់កែស្រួលទៅនីតិការទី6សម្រាប់ដំណើរការប្រព្រឹត្តទៅរបស់រាជរដ្ឋាភិបាលយ៉ាងទេនេះក៏ជាផ្នែកដែលអាចយកមកបញ្ជាក់នៅទីនេះព្រោះវាសំជាមួយនឹងកិច្ចការដែលតាក់ទងជាមួយនឹងសាលាដែលត្រូវបង្រៀននៅបែបនេះខ្ញុំកណាខ្ញុំសូមកោតសរសើរចំពោះការខិតខំហើយក៏សូមអរគុណចំពោះសាស្ត្រាចារ្យមកពីមកគ្រប់មកឋានហើយមកអតិសរិមខ្ញុំមិនមានការចាំបាច់ខ្ញុំកណាខ្ញុំមិនមានការចាំបាច់ដើម្បីនិយាយប៉ុន្តែអ្វីដែលខ្ញុំកណាខ្ញុំនិយាយអំបញ្ញមិញនេះគឺមិនតន់មានសាស្ត្រាចារ្យណាផ្សេងមកនិយាយទេព្រោះទោះបីសាស្ត្រាចារ្យប៉ុណ្ណាក៏មិនអាចហ៊ាននិយាយអាហ្នឹងជំនួសនយោបាយរដ្ឋមន្ត្រីដែរព្រោះអត់នយោបាយរដ្ឋមន្ត្រីអាចនិយាយបានមានតែនយោបាយរដ្ឋមន្ត្រីដែលអាចនិយាយអាហ្នឹងបាននោះណាអាហ្នឹងវាជារឿងពិតវាអញ្ចឹងណាហើយថាឲ្យត្រាក់ក្រោមមកនិយាយសាស្ត្រាចារ្យនេះមិនក៏មិននិយាយសាស្ត្រាចារ្យហ្នឹងគ្នាវាអត់ដល់កម្រិតដល់ក៏អត់ដល់កម្រិតថាមិនក៏មិននិយាយអាហ្នឹងអាញ់ស្ដាប់កាលពីមុនផងរាប់តពេចប៊ុនធិនប៉ុន្តែពេចប៊ុនធិនគាត់អត់មានសិទ្ធិនិយាយដល់អាហ្នឹងទេអញ្ចឹងបានអាហ្នឹងរឿងបងពេចប៊ុនធិនដែរខ្ញុំទូរស័ព្ទសួរនៅចាំថាអ្នកណាធ្វើអីអ្នកណាធ្វើអីបងឯងថាម្នាក់ហ្នឹងដូចជាសាយបន្តិចមិនសូវហ៊ានអាកាត់ខ្ញុំថាខ្ញុំប្រាប់អាហ្នឹងគឺត្មែចាអាហ្នឹងគួយចុះគួយចុះតាតាចាខ្ញុំភាសាជាមួយគាត់ខ្ញុំមិនចង្អុលថានៅកន្លែងណាមួយទេទេខ្ញុំនិយាយថាម្នាក់នោះគួរទៅឡើងធ្វើនោះណាប្រសើរជាងម្នាក់ទៀតដែលបងឯងលើកឡើងគាត់ថាម្នាក់នោះហាក់ដូចជាគេហៅថាមិនហ៊ានអាកាត់មិនលះខ្ញុំបានប្រាប់ទៅគាត់វិញថាបើយើងមិនតន់ប្រគល់អំណាចទៅឲ្យគេផងតើឲ្យគេលះមិនលះមិនកើត
វាតោះអានឹងគឺនិយាយឲ្យវាតាមទៅដូចគ្នាអញ្ចឹងឥឡូវឧទាហរណ៍យើងអត់តាន់បានប្រគល់តំណែងឲ្យគ្នាមកអង្គុយអាកន្លែងហ្នឹងហើយយើងប្រាប់យើងទៅវាយតម្លៃរួចទៅហើយថាម្នាក់ហ្នឹងអត់ហ៊ានអាកាត់ទេធ្វើការមិនលះដាក់ឲ្យអង្គុយកន្លែងហ្នឹងសិនបើអង្គុយទៅមិនហ៊ានតដែលអានឹងចាប់ដកចេញវាមិនតយឺពេលទេណាវាមានស្អីអូទីហោចវាយខេតចឹងគ្នាធ្វើអនុខេតឲ្យធ្វើសក្តិសម្រាប់យ៉ាងមិនទៅបើចវាយខេតនៅជងងូណាអានឹងវាចឹងតើតើយកគេមកដាក់នៅគឺអាចវាយខេតនេះដល់ទៅពេលដែលវាមិនមែនអាកាត់អានឹងស្រួលហើយអានឹងច្បាស់ហ្មងប៉ុន្តែនៅពេលដែលឲ្យគេអនុខេតរួចហើយស្រាប់តែសន្និដ្ឋានថាម្នាក់ហ្នឹងគឺសូន្យសាយនឹងអត់ហ៊ានសម្រាប់ទេឥឡូវសាកឲ្យសម្រាប់មើលបើមិនខុសទេណានៅក្រមជួយជួយខេតឯងទៅមនុស្សមិនក៏ឯងប្រហឺនមកសម្រាប់ជួអាចរឿងតែឥឡូវគឺតែអានោះរឿងរបស់វាវាចិត្តរឿងរបស់វាចិត្តឥឡូវនេះយើងបានឃើញហើយថាមន្ត្រីរាជការរបស់យើងគឺចាប់ផ្ដើមមានការវឹកហាត់និងការបណ្ដុះបណ្ដាលម៉ត់ចត់ណាឆ្លងកាត់ការសិក្សាជាបន្តបន្ទាប់រហូតថ្នាក់មហាវិទ្យាល័យហើយក៏ត្រូវបានយកមកបណ្ដុះបណ្ដាលសម្រាប់ជាមន្ត្រីបន្តវេនសម្រាប់មុខងារសាធារណៈហើយក៏មានមួយចំនួនអាចនឹងខ្លាយទៅជាមន្ត្រីនយោបាយនៅពេលក្រោយអ្វីដែលខ្ញុំគួរផ្ដាំផ្ញើខ្ញុំនៅតែបន្តនិយាយទោះបីថាវគ្គទីប្រមាណឥឡូវវគ្គទីប្រមាណហើយ10ទោះបីទៅវគ្គទី100បើខ្ញុំនៅពេលវេលាប៉ុណ្ណេះវគ្គទី100ទៅម្ដងទេព្រោះអានេះមួយឆ្នាំម្ដងនោះហើយខ្ញុំសុំធ្វើតែ10ឆ្នាំទៀតទេខ្ញុំជប់ហើយខ្ញុំធ្វើ10ឆ្នាំទៀតគឺអ្នកណាទេថាសុំឲ្យសម្ដេចហ៊ុនសែនបន្តធ្វើនាយករដ្ឋមន្ត្រីយ៉ាងតិច20ឆ្នាំទៀតទៅអត់រួចទេទៅរួចទេប៉ុន្តែមានអ្នកខ្លះគេថាខ្ញុំនឹងប្រហែលជាឆ្នាំ2023ជារាហេអីនៅរ៉ៃណែបើនិយាយពីរត់លើម៉ាស៊ីនវិញគឺចំណាយពេលរត់រហូតទៅដល់90នាទីទៅ120នាទីបានសង្កេតថាពី2ម៉ោងកន្លះទៅ2ម៉ោងនៃការរត់ទម្លាក់កាឡូរីរហូតទៅដល់ជិត2000ហើយបើហែលទឹកគឺហែលដល់ទៅ1គីឡូម៉ែត្រនោះណាហែលលើកទី1ហែល600ម៉ែត្រហែលលើកទី2ហែល400ម៉ែត្រទៀតគ្រប់វាទៅជាឯងជារៀននៅសល់5ឆ្នាំទៀតទេណាអាឡូវនេះខ្ញុំជួបជាមួយមិត្តភក្តិខ្ញុំមួយជួបជាមួយមិត្តភក្តិខ្ញុំមួយ
ឃើញថាអតីតនាយករដ្ឋមន្ត្រីឥឡូវខ្លាយទៅជានាយករដ្ឋមន្ត្រីថ្មីរបស់ម៉ាឡេស៊ីអេដាមមហាធីមហាម៉េតឥឡូវគាត់អាយុ92ឆ្នាំគាត់ធ្វើនាយករដ្ឋមន្ត្រីចូលទៅធ្វើនាយករដ្ឋមន្ត្រីតែជាមួយខែមុននេះពីមុនគាត់ធ្វើនាយករដ្ឋមន្ត្រីម្ដងហើយប៉ុន្តែគាត់ឈប់ប៉ុន្តែក្រោយមកគឺមានបញ្ហាគាត់ត្រូវគ្រប់គ្រងវិលត្រឡប់មកវិញគាត់អាយុ92ឆ្នាំគាត់ធ្វើនាយករដ្ឋមន្ត្រីបើអញ្ចឹងពួកយើងអាយុ60នេះខ្លាយទៅជាអ្នកដែលមានអាយុ30ពួកគាត់វាចាស់មកប៉ុណ្ណឹងហើយបើអញ្ចឹងខ្ញុំនេះលីសុឡុងនេះប្រយុទ្ធច័ន្ទអូចានេះណាអ្នកដែលមានអាយុ60ជាងនេះត្រូវចុះថ្នាក់មកអាយុទៅ40អាយុទៅ40វិញទេអញ្ចឹងបានជាចម្រេចនេះគឺជាចម្រេចដែលខ្លះគេថាទេប៉ុន្តែមានដោយកត្តាចៃដន្យណាមួយយើងមើលមិនឃើញទេណាជីវិតមនុស្សជីវិតមនុស្សក៏ប៉ុន្តែគេថាខ្ញុំជារាអាយុ2023ជារាមិនជារាទេព្រោះគោលដៅរបស់ខ្ញុំនឹងបន្តធ្វើដល់2028យ៉ាងតិចទៀតអានឹងយ៉ាងតិច2028ព្រោះខ្ញុំចង់រួមដំណើរដើម្បីសម្រេចគោលដៅប្រែក្លាយពីប្រទេសដែលមានកំពុងមានប្រាក់ចំណូលមធ្យមកម្រិតទាបឲ្យទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ប៉ុន្តែយ៉ាងហោចក៏ខ្ញុំបានរុញសកម្មការនេះឲ្យទៅគៀកនឹងឆ្នាំនៃការសម្រេចគោលដៅអភិវឌ្ឍដោយជារភាពជាមួយនឹងគោលដៅដែលយើងបានដាក់ចេញថាកម្ពុជានៅឆ្នាំ2030ក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ចឹងនេះគឺជាការប៉ុនប៉ងព្រោះខ្ញុំមិនសុខចិត្តឲ្យអ្នកណាបំផ្លាញប្រទេសកម្ពុជាទេដើមឡើយខ្ញុំគិតថាខ្ញុំនឹងដកថយនៅក្នុងពេលវេលាមួយខ្លីក៏ប៉ុន្តែនៅពេលដែលមានអំពើក្បត់ជាតិកើតឡើងគឺខ្ញុំបានសម្រេចចិត្តថាខ្ញុំនឹងបន្តក្នុងរយៈពេលបន្តិចជាង10ឆ្នាំទៀតទេព្រោះអបាយកលបំផ្លាញតាមរយៈរបៀបដែលហៅថាផ្ដួលរំលំដោយបដិវត្តពណ៌គឺត្រូវមានវត្តមានហ៊ុនសែនដើម្បីវាយកម្ចាត់ពួកនេះគឺមិនអាចឲ្យអ្នកឯងធ្វើប្រប្រាណណាសង្គមផនច្រឡំលើបញ្ហានេះអញ្ចឹងទេខ្ញុំបកមកនិយាយទោះបីជាឥឡូវខាងនេះជាលើកទី10បើអញ្ចឹងខ្ញុំនៅអាចចៃសញ្ញាបត្រ10លើកតរទៀតណាសម្រាប់ព្រោះមួយឆ្នាំចៃម្ដងនៅចៃបត្រ10ដងទៀតខ្ញុំនៅតែនិយាយតែនិយាយវារឿងដំបូងបំផុតខ្ញុំសូមបញ្ជាក់ថាធ្វើជាមន្ត្រីគឺជាខ្ញុំបំរើដល់ស្មោះត្រង់របស់ប្រជាជនមិនមែនជាចវាយរបស់ប្រជាជនទេសូមចាំទៅលើចំណុចនេះសូមចាំទៅលើចំណុចនេះប្រទេសរបស់យើងប្រជាពលរដ្ឋជាធំតាមរយៈការបោះឆ្នោតឬតាមវិធីណាក៏ដោយ
អ្នកគ្មានការគ្រប់គ្រងពីប្រជាជនគ្មានការឆ្លងរាប់អានពីប្រជាជនអ្នកមិនអាចជោគជ័យបានទេដូច្នេះគ្រប់សកម្មភាពទាំងអស់ត្រូវដាក់ខ្លួនជាអ្នកបម្រើដល់ស្មោះត្រង់របស់ប្រជាជនមិនមែនជាចង្វាយនេះរបស់ប្រជាជនទេត្រូវចាំទៅលើចំណុចនេះឲ្យបានពាក្យខ្មែរលោកថាងើបស្កកអោនដាក់ក្របគឺជាភាសាគតិលោកដ៏ល្អណាស់ភាពក៏អើតក៏តោមណាមួយមិនត្រូវទទួលបានការស្វាគមន៍ពីសំណាក់ប្រជាពលរដ្ឋទេមានតែភាពអោនលំទោនចំពោះប្រជាពលរដ្ឋចំពោះអ្នកដទៃតែប៉ុណ្ណោះដែលបានទទួលការស្ទប់ស្ងត្រឡប់មកវិញនៅការឆ្លាញ់រាប់អាននៅក្នុងតំណាក់តំណងសាធារណៈនៅក្នុងវិស័យកាគីក៏ដូចគ្នាចំណុចនេះគឺជាចំណុចដែលត្រូវប្រកាន់ភ្ជាប់នៅសិលធម៌ក្នុងឋានៈជាមន្ត្រីដែលត្រូវបម្រើប្រជាពលរដ្ឋមន្ត្រីឃើញថាអ្វីដែលជាតួនាទីរបស់យើងយើងជាអ្នកមានបុណ្យស័ក្តិហើយមើលស្រាលចំពោះអ្នកដទៃដែលនៅធ្វើការជាមួយយើងឬរហូតទៅដល់មើលស្រាលចំពោះប្រជាពលរដ្ឋដែលជាម្ចាស់របស់យើងដែលយើងជាខ្ញុំបម្រើរបស់ពួកគាត់នេះគឺជាចំណុចដែលត្រូវក្តាប់ជាប់នៅចំណុចគោលនេះបើសិនជាបោះបង់ចោលនៅចំណុចនេះហើយអ្នកមិនអាចទទួលជោគជ័យក្នុងជីវិតនេះទេក្នុងជីវិតនេះទេគ្មានមន្ត្រីធ្វើអំពើអាក្រក់ណាមួយដែលទទួលបាននូវការស្វាគមន៍ទេទទួលបាននូវការស្វាគមន៍ទេត្រូវចងចាំមិនថានៅក្នុងស្ថាប័នរដ្ឋទេសូម្បីតែនៅក្នុងក្របខ័ណ្ឌនៃវិស័យឯកជនក៏វាមានលក្ខណៈដូចគ្នាដែរតើការក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនក៏ត្រូវមើលឃើញថាកម្មករគឺជាមនុស្សមិនមែនជាសត្វធាតដែលយើងមើលងាយវាយគេតាមចិត្តនោះទេជេរគេតាមចិត្តនោះទេចំណុចនេះដែលយើងត្រូវមើលឃើញអំពីការទទួលខុសត្រូវនិងអរិយាប័ត្ររបស់យើងភាពក៏អើតក៏តោមគឺមិនមែនជាអរិយាប័ត្រដែលគួរក៏បីត្រូវកាន់ប្រកាន់នោះទេពិតថាយើងយល់អំពីចំណុចដែលអស់លោកត្រូវទទួលបានយ៉ាងម៉េចប៉ុន្តែងារមកស្ថាប័នយើងក៏ត្រូវមើលឲ្យច្បាស់អំពីការរៀបចំមន្ត្រីដើម្បីទទួលការងារការតែងតាំងរបៀបបាក់ពួកនិយមគ្រួសារនិយមណាមួយវាមិនត្រូវទទួលបាននៅការស្វាគមន៍ពីសំណាក់មន្ត្រីនៅក្នុងក្រមអាវាតរបស់យើងនោះទេចំណុចនេះក៏រំលឹកដាស់តឿនចំពោះថ្នាក់ដឹកនាំតាមស្ថាប័ននិងការរំលឹកដាស់តឿនចំពោះថ្នាក់ខេត្តរាជធានីដែលត្រូវតែងតាំងយ៉ាងណាឲ្យស្របហើយយល់ល្អការបើកឲ្យមានការប្រឡងប្រជែងដោយស្មៅភាពគឺជាការល្អបំផុតហើយដែលកន្លងទៅនេះយើងក៏បានបោះបង់ចោលនៅការកម្រិតអាយុ
អារឿងកម្រិតអាយុនេះធ្វើបាបខ្ញុំក៏មិនតែងដែរធ្វើបាបខ្ញុំក៏មិនតែងដែរដោយសារតែយើងនឹងវាងប់ស្រោកងប់កលាងប់កលាហើយការទៀមទាមុននេះគឺទៀមទានៅក្នុងក្របខ័ណ្ឌសុខាភិបាលច្រើនជាងគេសុខាភិបាលច្រើនជាងគេនៅក្នុងនោះផ្នែកសុខាភិបាលនេះខ្ញុំធ្វើអន្តរាគមន៍នោះវាច្រើនលើកច្រើនសារហើយរហូតដល់ក្រោយនេះគឺថាដូចជាជាប់ហើយជាប់ហើយមុននេះគឺវិជ្ជាបណ្ឌិតធម្មតាទៅត្រួតត្រាធ្វើការពីលើវិជ្ជាបណ្ឌិតឯកទេសប្រវិជ្ជាបណ្ឌិតចិត្តវិជ្ជាបណ្ឌិតឯកទេសមិនមែនជាមន្ត្រីក្របខ័ណ្ឌទេណាវាទៅជាមន្ត្រីជាប់កិច្ចសន្យាដោយសារអីគាត់អត់មានសមត្ថភាពប្រឡងព្រោះអាយុវាលើសព្រោះវិជ្ជាបណ្ឌិតថារៀន8ឆ្នាំប៉ុន្តែដល់3ទៅជាវិជ្ជាបណ្ឌិតឯកទេសទៅរៀនថែម2ឆ្នាំទៀតវា10ឆ្នាំអញ្ចឹងដល់ទៅពេលលើសហួរអាយុហួរអាយុប្រឡងយ៉ាងទេយើងបានដោះស្រាយបញ្ហាហ្នឹងបន្ថែមលើការដោះស្រាយបញ្ចប់នៅការកំណត់អាយុទៅលើមន្ត្រីទូទៅព្រោះជួនកាលគេធ្វើការនៅក្រសួងនេះប៉ុន្តែគេក៏ចង់ប្រឡងចូលក្រសួងនេះដែរដោយមិនចាំបាច់កំណត់អាយុទេកំណត់អាយុទេអាហ្នឹងក៏ជាផ្នែកនៃការកែតម្រូវមុខគេសាធារណៈណាក្នុងក្របខ័ណ្ឌការងារមុខងារសាធារណៈដែរព្រោះបើសិនជាយើងកាន់កម្ពីជាប់ហើយមិនព្រមឲ្យស្របជាមួយសភាពការយើងក៏មិនអាចទទួលបាននៅលទ្ធផលល្អដែរអញ្ចឹងការដាក់ឲ្យប្រឡងប្រជែងនៅក្នុងក្របខ័ណ្ឌផ្ទៃក្នុងស្ថាប័នមួយមួយនឹងការដាក់ឲ្យប្រឡងប្រជែងដោយមានការចូលរួមពីការផ្នែកដើម្បីជ្រើសរើសគឺជាការល្អជាការល្អដើម្បីយើងទទួលបាននៅមន្ត្រីដែលមានគុណភាពបាទឡោះនេះជាចំណុចដែលខ្ញុំសូមរំលឹកដំបូងបំផុតត្រូវមានគុណធម៌ឲ្យបានច្បាស់ឡោះជៀសវាងនៅអេរយាបតដែលមិនត្រឹមត្រូវហើយជាទីស្រឡាញ់រាប់អានរបស់ប្រជាពលរដ្ឋបន្តទៅខ្ញុំរំលឹកតេតិនជាមួយនឹងវិធីសាស្ត្រដឹកនាំនឹងធ្វើការងារចំណុចនេះគឺជាចំណុចដែលមន្ត្រីបើទោះបីថ្ងៃនេះអ្នកទាំងឡាយមួយចំនួនមិនមែនជាមន្ត្រីដែលដល់ឋានៈនោះទេក៏ប៉ុន្តែមន្ត្រីភ្លេចថាយើងកំពុងស្ថិតនៅក្នុងមន្ត្រីបន្តវេនមន្ត្រីវ័យក្មេងដែលថ្ងៃក្រោយវានឹងអាចជួបនៅហេតុការណ៍នោះនៅកម្រិតណាមួយនៅក្នុងតំបន់ណាមួយនិងនៅក្នុងថ្នាក់ណាមួយជាមិនខានតើវិធីសាស្ត្រដឹកនាំនឹងធ្វើការងារបែងចែករបៀបយ៉ាងម៉េចនេះខ្ញុំធ្លាប់និយាយហើយប្រហែលជាមួយចំនួននៅចាំបាទព្រោះវាមិនមែនជាបញ្ហាអាថ៌កំបាំងទេតែរឿងនេះខ្ញុំបានទទួលបន្ទុកធ្វើជាអ្នកសរសេរនិងជាអ្នកដើរបង្រៀននៅក្នុងដំណាក់កាលនៃរដ្ឋកម្ពុជាខ្ញុំទទួលបន្ទុកបង្រៀនទៅលើមន្ត្រីទាំងឡាយកាលពីពេលនោះវិធីសាស្ត្រដឹកនាំ
នឹងធ្វើការងារបែងចែកជា3ដំណាក់កាលដំណាក់កាលទី1ត្រូវរៀបចំផែនការឲ្យបានច្បាស់លាស់សម្រាប់កិច្ចការណាមួយធ្វើការត្រូវតែមានផែនការជាក់លាក់មិនអាចធ្វើហើយពាក្យខ្មែរថាគិតហើយចាំគូនេះមិនខុសទេយើងត្រូវរៀបចំផែនការក្នុងបរិបទនៃការរៀបចំផែនការក៏ត្រូវតែគិតគូរអំពីបរិយាកាសទាំងអស់ដែលមានការពាក់ព័ន្ធជាមួយនឹងកិច្ចការដែលយើងបំរុងនឹងធ្វើបំរុងធ្វើសូម្បីតែសប្តាហ៍ថ្ងៃនេះយើងកំពុងតាមដានដែលដដល់ខ្លាំងណាស់នៅសង្គ្រាមពាណិជ្ជកម្មដែលត្រៀមនឹងផ្ទុះប្រសិនបើថ្នាក់រដ្ឋមន្ត្រីការបរទេស6ផ្ញើសារទៅកាន់ប្រធានាធិបតីដូណាល់ត្រាំរបស់អាមេរិកកាលពីប្រហែលថ្ងៃមុននេះនៅការមិនពេញចិត្តហើយឲ្យមានការកែតម្រូវវានឹងអាចផ្ទុះចំនួនដ៏ធំរវាងសម្ព័ន្ធមិត្តនៅក្នុងក្របខ័ណ្ឌប្រទេសអភិវឌ្ឍន៍ទាំង7ជាស្វណ្ណរួមមានជប៉ុនអង់គ្លេសបារាំងអាល្លឺម៉ង់អ៊ីតាលីកាណាដាសិតទៅផ្ញើសារទៅឲ្យតាមរយៈរដ្ឋមន្ត្រីរដ្ឋនាគាររបស់សហរដ្ឋអាមេរិកទៅឲ្យប្រធាននាយកប្រៃដុល្លារតាមអំពីបញ្ហាពន្ធលើអលុយញោមនិងដៃថែបគឺរហូតទៅដល់រដ្ឋមន្ត្រីរបស់បារាំងបាននិយាយថាប្រជុំថ្នាក់រដ្ឋមន្ត្រីគឺដូចជាមិនមែនប្រជុំ G7 ទេគឺសិច plus 1បានសង្កេតថា6បូក1ទៅវិញហើយគឺសូមឲ្យមានការកែតម្រូវឲ្យបានឆាប់ធ្វើការសម្រេចចិត្តឲ្យបានឆាប់បើមិនដូច្នោះទេប្រជុំនៅថ្ងៃ8-9នេះខាងមុខរវាងថ្នាក់ប្រធាននាយករដ្ឋមន្ត្រីថ្នាក់នាយករដ្ឋមន្ត្រីអាចនឹងមានចំនួននៅក្នុងចំណោមប្រទេសដែលជាដៃគូឥឡូវវាមិនមែនជាសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិនទេវាជាសង្គ្រាមពាណិជ្ជកម្មសកលទៅហើយសង្គ្រាមពាណិជ្ជកម្មសកលទៅហើយនៅមានមិចសិចនៅក្បែរអាមេរិកទៀតនៅមានមិចសិចនៅក្បែរអាមេរិកទៀតអញ្ចឹងយើងកំពុងតែតាមដាននៅបញ្ហានេះទន្ទឹមនឹងបញ្ហាអបតភីបកូរ៉េមានការធូរស្រាលដោយមានការសន្ទនារវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនឹងការត្រៀមទៅជួបចរចារវាងប្រធានាធិបតីអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងគឹមចុងអ៊ុននៅថ្ងៃទី12ខែមិថុនាខាងមុខវាបែរជាកើតរឿង3ធំធំកើតឡើងរឿងទី1ការដកខ្លួនរបស់សហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែររបស់អឺរ៉ុបដែលឥឡូវនេះនៅក្នុងបណ្ដាប្រទេសអឺរ៉ុបត្រូវតែបញ្ញាបញ្ញាសម្រុះជាមួយរុស្ស៊ីដើម្បីស្រោចស្រង់នៅកិច្ចព្រមព្រៀងនុយក្លេអ៊ែររបស់អឺរ៉ុបក្នុងពេលដែលអាមេរិកដកខ្លួនចេញនេះគឺជារឿងមួយ
ដែលធ្វើឲ្យមុននេះគឺការនិយាយគ្នារវាងបណ្ដាទីក្រុងនៅអឺរ៉ុបជាមួយនឹងមូស្គូមានការលំបាកប៉ុន្តែអ្នកទាំងនោះក៏ត្រូវតែខិតខំដើម្បីសម្រុះសម្រួលគ្នារវាងដៃគូពាក់ព័ន្ធធ្វើយ៉ាងម៉េចកុំឲ្យកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ដួលរលំហើយមួយទៀតគឺការទទួលស្គាល់សេរូសាឡឹមជារដ្ឋទីនេះរបស់អ៊ីស្រាអែលនិងផ្ទេរស្ថានទូតអាមេរិកពីតែលាវីចូលទៅសេរូសាឡឹមដែលបង្កើតឲ្យមានហិង្សាយ៉ាងពុះកញ្ជ្រោលនៅតំបន់ដែលធ្វើឲ្យប្រជាជនប៉ាឡេស្ទីនស្លាប់មិនតិចស្លាប់នឹងរបួសចូល10,000នាក់ឯណោះបន្ថែមលើនោះឥឡូវនេះគឺការគម្រាមគ្នាវាយគ្នារវាងអ៊ីស្រាអែលនៅអ៊ីរ៉ង់កំពុងតែคลายទៅជាការបារម្ភមួយបន្ថែមទៅលើសង្គ្រាមដែលមានស្រាប់នៅសេរីនៅលីប៊ីនៅយេម៉ែនហើយផ្នែកណាមួយអំពើភេរវកម្មនៅតំបន់ទាំងនោះរອບទាំងអ៊ីរ៉ាក់នេះជារឿងទី2រឿងទី3គឺសង្គ្រាមពាណិជ្ជកម្មដែលមុននេះក្រំតែជាបញ្ហាក្នុងទំនាក់ទំនងរវាងអាមេរិកជាមួយនឹងចិនក៏ប៉ុន្តែឥឡូវនេះវាសើតែคลายទៅជាសង្គ្រាមពាណិជ្ជកម្មសកលទៅហើយដែលតួនាទីរបស់អង្គការពាណិជ្ជកម្មពិភពលោកកំពុងត្រូវបំផ្លាញកំពុងត្រូវបំផ្លាញយើងរងចាំមើលប្រហែលថ្ងៃទៀតតើវាស្ថិតនៅក្នុងស្ថានភាពយ៉ាងណាយើងក៏បានត្រៀមខ្លួននៅទីនេះពិនិត្យមើលដើម្បីរាំងស្កាត់នៅផលប៉ះពាល់ទាំងឡាយដែលមកពីការប៉ះទង្គិចនៃប្រទេសសេដ្ឋកិច្ចធំធំវាមានផលប៉ះពាល់របស់វាយ៉ាងដូចនេះនេះខ្ញុំលើកអំពីក្របខ័ណ្ឌដែលនិយាយពីតកតងជាមួយនឹងការដឹកនាំប្រទេសដែលយើងត្រូវមិនមែនគ្រាន់តែពិនិត្យនៅក្នុងក្របខ័ណ្ឌនៃប្រទេសរបស់ខ្លួនទេយើងពិនិត្យក្របខ័ណ្ឌនៅក្នុងពិភពលោកនិងនៅក្នុងក្របខ័ណ្ឌតំបន់របស់យើងផងដែរសម្រាប់ប្រទេសកម្ពុជាយើងពិតជាមានការរីករាយប្រសិនបើសេដ្ឋកិច្ចនៅក្នុងតំបន់របស់យើងជាពិសេសសេដ្ឋកិច្ចជាមួយនឹងប្រទេសជិតខាងរបស់យើងគឺល្អប្រសើរវានឹងនាំទៅដល់សេដ្ឋកិច្ចប្រទេសរបស់យើងនេះល្អប្រសើរដូចគ្នាដែរបើពិភពលោកយើងពិនិត្យមើលអាមេរិកគឺជាក្បាលរថភ្លើងនៃកំណើនសេដ្ឋកិច្ចមួយអឺរ៉ុបក៏ជាផ្នែកមួយនៃការជំរុញកំណើនសេដ្ឋកិច្ចពិភពលោកតួនាទីនៃសេដ្ឋកិច្ចរបស់ចិនក៏សំខាន់ខ្លាំងណាស់ដែលទប់ស្កាត់នៅវិបត្តិនៅក្នុងរយៈពេលដែលមានវិបត្តិចិនមិនបានវិបត្តិទេឆ្នាំ97ប្រសិនបើពេលនោះវិបត្តិប្រយុទ្ធជប៉ុនកើតឡើងអាយុនចិនកើតឡើងដែរនោះប្រហែលជាត្រូវបំផ្លាញធំណាស់ឆ្នាំ2008មកដល់បច្ចុប្បន្នចិនមិនបានស្ថិតនៅក្នុងស្ថានភាពវិបត្តិទេសេដ្ឋកិច្ចចិននិងឥណ្ឌាក៏កំពុងតែរីកលូតលាស់ល្អប្រសើរ
ល្អប្រសើរដែលនោះក៏ជាផលប្រយោជន៍នៃសេដ្ឋកិច្ចរបស់តំបន់របស់យើងហើយយើងនិយាយដោយផ្ទាល់បើសេដ្ឋកិច្ចរបស់ថៃល្អគឺសេដ្ឋកិច្ចរបស់កម្ពុជាក៏ល្អប្រសើរដែរសេដ្ឋកិច្ចរបស់វៀតណាមល្អក៏សេដ្ឋកិច្ចរបស់កម្ពុជាល្អដែរឡាវល្អនៅក្នុងតំបន់នេះដូចជាទំហំពាណិជ្ជកម្មរវាងកម្ពុជាជាមួយថៃតែថ្ងៃនេះអាដាមអគ្គរដ្ឋទូតថៃក៏អញ្ជើញមកនេះដែរទំហំពាណិជ្ជកម្មរវាងកម្ពុជានិងថៃមានរហូតទៅដល់ទៅវិញទៅមករហូតទៅដល់6000លានដុល្លារអាមេរិកនោះ6000លានដុល្លារអាមេរិកហើយយើងនាំចូលពីថៃ5000លានហើយនាំចេញទៅថៃបាន10000លានទេវាមានអោនភាពប៉ុន្តែបញ្ហាអោនភាពនេះយើងអាចទទួលយកទៅកើតទទួលយកទៅបានណារឿងនេះយើងមានតម្រូវការក្នុងស្រុកខ្លាំងណាស់ទៅទៅក្នុងនោះផលិតផលមួយចំនួនដែលនាំពីថៃមកកម្ពុជាក៏ខ្លាយទៅជាវត្ថុធាតុដើមសម្រាប់ការផលិតរួចហើយការនាំចេញនាំត្រឡប់ទៅវិញជាមួយនឹងចិត្តយើងមានទំហំពាណិជ្ជកម្មរហូតទៅដល់5000លានដែរយើងនាំទៅអាមេរិកថានាំចេញទៅចិនតែប្រមាណជា1000លានទេហើយនាំចូលពីចិនប្រមាណ4000លានតើនាំទៅឯងរោងចក្រកាត់ដេរសពថ្ងៃនេះនាំកណាត់ភាគច្រើនពីប្រទេសចិនយកមកកាត់ដេរកាត់រួចហើយបានយើងនាំទៅទីផ្សារនៃប្រទេសដទៃចិនវាមានតម្រូវការអញ្ចឹងវាមានតម្រូវការអញ្ចឹងយើងជាមួយវៀតណាមប្រមាណជា4000លាន4000លានយើងនាំទៅវៀតណាមប្រមាណជា1000លានហើយនាំពីវៀតណាមប្រមាណជា3000លានក៏ប៉ុន្តែផលិតផលខ្លះគឺយើងប្រើប្រាស់ក្នុងស្រុកផលិតផលខ្លះយើងក៏ត្រូវបន្តការកែច្នៃរួចហើយការនាំចេញការនាំចេញអញ្ចឹងពាណិជ្ជកម្មវាយ៉ាងដូចនេះវាយ៉ាងដូចនេះប្រទេសខ្លះយើងនាំទៅគេច្រើនជាងគេនាំមកយើងប្រទេសខ្លះយើងនាំពីគេមកយើងច្រើនជាងយើងនាំទៅគេក៏ប៉ុន្តែបើទៀមទាឲ្យមានតុល្យភាពនោះគឺខ្លះគេថាបាត់បង់ជីងជីងពាណិជ្ជកម្មជីងជីងពាណិជ្ជកម្មมันស្មើគ្នាអញ្ចឹងទេត្រូវបានប៉ះប៉ូវមកវិញខ្លះឧទាហរណ៍ជាមួយនឹងចិនបើយើងនាំទៅចិនមានចំនួនតិចជាងក៏ប៉ុន្តែទេសចររបស់ចិនមកមួយលាន200,000នាក់គឺវាជាការប៉ះប៉ូវមួយផងដែរក្នុងពេលដែលខ្ញុំចរចាជាមួយអតីតប្រធាននៃតំបន់រោមយុញយុញខ្ញុំនិយាយថាទំហំពាណិជ្ជកម្មដែលកូរ៉េនាំកូរ៉េកណ្ដូងនាំចូលមកកម្ពុជាច្រើនជាងដូច្នេះសូមឲ្យជួយតំណែងជួយនាំតំណែងពីកម្ពុជាទៅកូរ៉េកណ្ដូងឲ្យបានច្រើនពេលនោះគាត់និយាយជាមួយខ្ញុំថាគ្រាន់តែទេសចរកូរ៉េមកកាន់កម្ពុជាក៏អាចជាផ្នែកមួយនៃការប៉ះពាល់ដែរនៃការប៉ះពាល់ដែរអញ្ចឹងអានេះខ្ញុំគ្រាន់តែលើកអំពីបញ្ហាខ្លះដែលយើងពិនិត្យមើលបរិបទជុំវិញខ្លួនបូកនឹងស្ថានភាពរបស់ខ្លួនយ៉ាងណាដើម្បីដាក់ចេញនៅផែនការជាក់លាក់របស់យើងដូចជាម្សិលខ្ញុំបានប្រកាសចេញនៅកម្មវិធីអំពីការផ្គត់ផ្គង់សាច់ប្រាក់សម្រាប់ស្ត្រីក្រីក្រនៅក្នុងគ្រួសារក្រីក្រ
ដែលមានកូនមួយគឺត្រូវប្រើប្រាស់ថវិការហូតទៅដល់76,000បានសង្កេតថាយើងត្រូវដាក់ចេញនៅកម្មវិធីនេះប៉ុន្តែមុនដាក់ចេញនៅកម្មវិធីនេះតើយើងពិនិត្យអំពីលទ្ធភាពនៃប្រាក់ចំណូលរបស់យើងប៉ុណ្ណាដើម្បីអនុវត្តនៅកម្មវិធីនេះបានយើងប្រើប្រាស់នៅធវិកាតែកតិនជាមួយនឹងចាប់ប្រើមានទីពោះភ្លៀនរហូតទៅដល់ពេលឆ្លងទលីត្រូវឧបត្ថម្ភ4ដងក្នុង1ដងត្រូវឧបត្ថម្ភ40,000រៀលដើម្បីស្ត្រីមានទីពោះនេះអាចមានលទ្ធភាពផ្ដល់នៅអាហារឧបត្ថម្ភនេះនេះគឺដំណាក់កាលទី1យើងប្រើប្រាស់160,000រៀលសម្រាប់ស្ត្រីមានផ្ទៃពោះដល់ពេលមានផ្ទៃពោះដល់ពេលសម្រាលកូនយើងត្រូវឧបត្ថម្ភមួយលើកចំនួន200,000រៀលដើម្បីឲ្យគាត់មានលទ្ធភាពគត់គង់ខ្លួននៅក្នុងកលៈទេសៈដ៏លំបាករបស់គាត់បន្ទាប់ពីនេះពេលឆ្លងទៅលេហើយរហូតដល់កូនបាន2ឆ្នាំយើងត្រូវគប់គង់គាត់10លើកទៀតក្នុងមួយលើកស្មើនឹងទឹកប្រាក់40,000រៀលអញ្ចឹងត្រូវគប់គង់ឲ្យគាត់ចំនួន400,000រៀលអញ្ចឹងគិតសរុបទាំងអស់នៅពេលដែលចាប់ប្រើពីការចាប់ប្រើមានកោរហូតទៅដល់កូនអាយុ2ឆ្នាំយើងទៅតាមមើលគាត់រហូតនេះហើយគឺតេតិនជាមួយនឹងការរៀបចំផែនការមុននឹងបានឈានមកដល់បញ្ហានេះគណៈកម្មការគោលនយោបាយសេដ្ឋកិច្ចនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុត្រូវសិក្សាប៉ុណ្ណាហើយលើកយោបល់ឲ្យនាយករដ្ឋមន្ត្រីធ្វើការជ្រើសរើសនៅជំរើសនីមួយនេះហើយដែលខ្ញុំចង់និយាយថានៅពេលដែលយើងចាប់ផ្ដើមអនុវត្តអីក៏ដោយត្រូវតែរៀបចំផែនការមួយជាក់លាក់ប៉ុន្តែវាមិនមែនណាក៏សិតតែជាក់លាក់ទៅលើទិដ្ឋភាពរួមដោយជាក្របខណ្ឌនៃការកាន់កាប់ទួលនទីជានយោបាយរដ្ឋរៃឬទួលនទីអភិបាលខេត្តទួលនទីអបាខេតខេតនៅខ្វះតែក្រសួងការបរទេសទេនិយាយឲ្យពិតខេតនៅខ្វះតែក្រសួងការបរទេសទេប៉ុន្តែខេតមានគ្រប់វិស័យដូច្នេះក៏ត្រូវរៀបចំផែនការឲ្យបានម៉ត់ចត់ការរៀបចំផែនការបានល្អគឺជាការចាប់ផ្ដើមមួយដ៏ល្អដែលរៀបចំអាចមើលថាយើងមើលព្រៃទាំងមូលគូផ្សំនឹងការមើលឈើម្ដងដែលនេះគឺជាតម្រូវការនៃអ្នករៀបចំផែនការក្នុងក្របខណ្ឌនៃគោលនយោបាយនិងក្របខណ្ឌនៃភារកិច្ចដែលយើងត្រូវធានារបរការរៀបចំផែនការនេះបានល្អវាសម្រេចបាននៅលទ្ធផល 30%
ិតមែនតែវាជា 30% ក៏ដោយក៏ប៉ុន្តែជាមូលដ្ឋានធំណាស់ព្រោះវាជាផែនទីចង្អុលផ្លូវសម្រាប់យើងដែរมันអាចនាំគ្នាទៅទាំងងឿនកងុលដោយជាដើរជន់ចំការមីនឬជន់នៅបន្លានៅពីមុខនោះទេឬដើរធ្លាក់នៅក្នុងរដៅនោះទេអញ្ចឹងការងារអ្វីក៏ដោយត្រូវមានការភ្លេចជាលក្ខរហូតទៅដល់ផែនការនៅក្នុងគ្រួសាររបស់ខ្លួនតើទៅធ្វើអ្វីណារស់ស៊ីអ្វីទៅធ្វើអីហើយដំណាក់ការទី2គឺការចាត់តាំងអនុវត្តបើគាត់ទៅរៀបចំផែនការរួចហើយយកផែនយកវាទៅចាក់ដាក់ទៅលើតុឬដាក់ក្នុងកែតុវាគ្មានបានផលប្រយោជន៍អីទេដើម្បីសម្រេចនៅផែនការនេះត្រូវតែចាត់តាំងអនុវត្តការចាត់តាំងអនុវត្តត្រូវមានមតិបាយរបស់វាដោយមានទាំងហេរញ្ញវត្ថុមានតាំងពីធនធានមនុស្សឧបករណ៍សម្ភារៈដើម្បីដំណើរការចាត់តាំងអនុវត្តនេះគឺជារឿងដែលត្រូវធ្វើគ្មានការចាត់តាំងអនុវត្តគឺមិនអាចសម្រេចផែនការរបស់បានទេការចាត់តាំងអនុវត្តវានឹងអាចសម្រេចឲ្យយើងទទួលផល 30% ទៀតដូច្នេះដំណាក់ការរៀបចំផែនការនិងដំណាក់ការចាត់តាំងអនុវត្តនៅពេលដែលអនុវត្តចាប់ប្រើអនុវត្តគឺយើងសម្រេចបល់ 30% ទៀតយ៉ាងតាំងពីដំណាក់កាលនេះវាទៅនៅបាន 50-60% តែប៉ុណ្ណោះប៉ុន្តែនៅសល់ 40% ទៀតតើអ្វីនោះគឺកត្តាចៃដន្យដែលវានឹងអាចលេចឡើងនៅក្នុងពេលដែលយើងអនុវត្តចំណុចនេះសំខាន់ណាស់សម្រាប់ការសាកល្បងនៃសមត្ថភាពរបស់មន្ត្រីការរៀបចំផែនការវាគ្មានអ្វីលំបាកទេវាលំបាកហើយតែវាស្ថិតនៅក្នុងស្ថានភាពដែលយើងអង្គុយនៅក្នុងបរោនៅក្នុងទីកន្លែងការងារហើយមានការជំនុំគ្នាមានការជំនុំគ្នាពេលដែលចាត់តាំងអនុវត្តយើងមានធម៌ការយើងមានទុនធានមនុស្សយើងមានការបំរុងនានាយើងអាចទៅមុខរួចក៏ប៉ុន្តែកត្តាចៃដន្យដែលលេចឡើងគឺទើបជាបញ្ហាដែលជាការសាកល្បងសមត្ថភាពរបស់មន្ត្រីព្រោះវាមិនទៅតាមការគិតរបស់យើងបើវាទៅតាមការគិតរបស់យើងតាំងពីការរៀបចំផែនការនិងការអនុវត្តចាត់តាំងអនុវត្តវាមិនមានអ្វីលេចឡើងវាល្អណាស់ទៅហើយប៉ុន្តែនៅពេលដែលវាលេចឡើងនោះគឺកត្តាចៃដន្យគឺអាចថាក្នុង 100% មានប្រហែលជា 10 ទៅ 20% ដែលវានឹងលេចឡើងនៅកត្តាចៃដន្យដែលកើតឡើងដែលជាមនុស្សជួនកាលកត្តាធម្មជាតិជួនកាលកត្តានេះជួនកាលកត្តានោះវាអាចវាលេចឡើងតើយើងត្រូវដោះស្រាយរបៀបម៉េចពេលនេះគេឃើញសមត្ថភាពរបស់មន្ត្រីហើយមន្ត្រីដែលយកជាគ្នាបានគឺមន្ត្រីដែលសវាសតិញដោះស្រាយបញ្ហានៅនឹងកន្លែងនៅនឹងកន្លែងហើយដោយប្រមូលព្រមការដោះស្រាយនៅការឆ្លៀសវៃរបស់ខ្លួន
ដោះស្រាយបញ្ហានៅនឹងកន្លែងនេះគឺជាមន្ត្រីដែលយើងត្រូវបង្កលក្ខណៈយកចិត្តទុកដាក់ហើយរៀបចំឲ្យទៅជាមន្ត្រីដឹកនាំកាន់តែខ្ពស់កាន់តែល្អប៉ុន្តែមន្ត្រីដែលមិនបានការដែលគួរតែជៀសវាងគឺគាត់ធ្វើការងារពីរដែលសំខាន់ទី1រាយការណ៍ឲ្យត្រាក់លើទី2ស្ដីបន្ទោសថ្នាក់ក្រោមមន្ត្រីបែបនេះត្រូវចងចាំចំណាំទុកមិនគួរតែងតាំងឲ្យកាន់មុខងារនេះបន្តទីអញ្ចឹងគាត់ពឹងពាក់មកខាងគឺថាគាត់រាយការណ៍ឲ្យខាងលើមកខាងទៀតគាត់ស្ដីបន្ទោសឲ្យត្រាក់ក្រោមដោយគ្មានការចាត់វិធានការណាមួយទេបាទមន្ត្រីធននឹងអញ្ចឹងយើងមិនចាំបាច់មានមន្ត្រីទេហើយក៏មិនចាំបាច់មានរដ្ឋមន្ត្រីមានចៅហ្វាយខេត្តដែរមានតែនាយករដ្ឋមន្ត្រីមួយគ្រប់គ្រាន់គ្រប់គ្រាន់អញ្ចឹងបានជាខ្ញុំស្នើថាមន្ត្រីទាំងឡាយត្រូវអនុវត្តតាមច្បាប់កុំអនុវត្តតាមបទបញ្ជាតើតែមានបទបញ្ជារបស់នាយករដ្ឋមន្ត្រីបាននាំឬអនុវត្តនេះមិនមែនជាវិធីល្អទេតិចតមហើយក្រន្តែឥឡូវហ្នឹងក៏តែចេញបទវិជាមួយតែឥឡូវខ្ញុំនឹងតាមមើលឡានគេធ្វើមកគេធ្វើឡានមកប៉ុណ្ណឹងឯងយកមកតត្រង់បើកឲ្យពេញតែផ្លូវស្រែកម្ដងទៅកាត់ម្ដងដល់ស្រែកម្ដងទៀតបាននាំលើកាត់ឥឡូវកាត់មិនចេះតិចចូលដល់ពាន់ឡានចូលដល់ពាន់ឡានកាលពីស្រែកនៅសៀមរាបដូចជាឆ្នាំ2006 2007ស្រែកនៅសៀមរាបកាត់ម្ដងគឺត្រឹមតែរាប់សិបឡានប៉ុណ្ណឹងឯងដល់ទៅស្រែកលើកទី2ដើមឆ្នាំនេះចូលទៅរាប់ពាន់ឡានយ៉ាងសួរថាអស់លោកធ្វើអីអស់លោកធ្វើអីចាំបើខ្ញុំបញ្ជាក់មានឡានតត្រង់នៅកន្លែងណានៅលើខេត្តណាលោកខេត្តហ្នឹងទៅរួចក៏ទៅកុំឲ្យបើកលើផ្លូវមើលកាត់តែខ្ទេចព្រោះផ្លូវស្រុកយើងវាអញ្ចឹងវាប្រវែងហ្នឹងតត្រង់ទៅបត់វាមិនរួចណាហើយគ្រោះថ្នាក់ចរាចរណ៍នោះមិនចេះតិចមិនចេះតិចខ្ទេចតបឲ្យផ្លូវនោះតិចតបផ្លូវចឹងចំណុចនេះជាចំណុចដែលសំដាស់ទឿនឲ្យមន្ត្រីរបស់យើងនៅក្នុងវិស័យសាស្ត្រដឹកនាំនឹងធ្វើការងារត្រូវរៀបចំផែនការត្រូវចាត់តាំងអនុវត្តប៉ុន្តែចំណុចចុងក្រោយត្រូវទៀមដោះស្រាយករណីចៃដន្យដែលលេចឡើងឧទាហរណ៍អ្នកនៅតាមដងទន្លេនៅពេលដែលធ្វើការត្រូវតែគិតគូរថាកត្តាដែលវានាំទៅដល់មកសម្រាប់យើងគឺគ្រោះទឹកចំនួនបើមានគ្រោះទឹកចំនួនតើត្រូវដោះស្រាយរបៀបណាប្រជាជនត្រូវជម្លៀសទៅកន្លែងណាទីទួលសុវត្ថិភាពនៅឯណានោះហើយគឺជាការបំរុងទុកកន្លែងខ្លះទោះបីជាមិនបានបំរុងទុកក៏ប៉ុន្តែត្រូវមានការទទួលខុសត្រូវកន្លែងខ្លះមិនសមថាមានចំនួនប៉ុន្តែវាមានចំនួនទៅរួចដូចជាឆ្នាំណាមួយនោះឆ្នាំ2011ប្រទេសស្រីចេះចំនួនប្រទេសស្រីចំនួនទៅរួចចំនួនទៅរួចក៏ប៉ុន្តែដោយភាពម្ចាស់ការរបស់យើងគឺដោះស្រាយភ្លាមៗប្រើតាំងពីអធិបតេយ្យរហូតទៅដល់ទ
ទេសចរខ្លះឡើងទុំលើចំអាស្រ័យចំអាស្រ័យពោះណាណាដែលនឹកឃើញថាប្រទេសស្រីមានគ្រោះទឹកចំនួនបែបនេះប៉ុន្តែដោយសារកាមភាពម្ចាស់កាសក្នុងការដោះស្រាយបញ្ហានៅកន្លែងគឺមន្ត្រីទាំងស៊ីវិលទាំងយោធារបស់យើងគឺទៅរួមចំណែកដោះស្រាយសង្គ្រោះប្រជាជនបានតាន់ពេលវេលាមិនឲ្យមានអ្នកស្លាប់នៅទីនោះរាប់ទាំងអ្នកទេសចរហើយចំណុចចុងក្រោយខ្ញុំគួរតែនិយាយថាមន្ត្រីរបស់យើងគឺត្រូវមានសាមគ្គីភាពមន្ត្រីរបស់យើងមិនត្រូវคลายទៅជាឧបសគ្គរារាំងនៅការរីកចម្រើនរបស់នានាទាំងអស់ហើយមន្ត្រីរបស់យើងក៏មិនត្រូវធ្វើការមូលបង្កាច់មន្ត្រីដទៃទៀតដើម្បីប្រជែងអំណាចនោះដែរដែលខ្ញុំធ្លាប់បាននិទានរឿងតាក់ទិនជាមួយនឹងមន្ត្រីក្របលពៅរឿងមន្ត្រីក្របលពៅគឺជាគតិលោកមួយដ៏ល្អសម្រាប់ដាស់តឿនមន្ត្រីឲ្យប្រព្រឹត្តនៅអំពើសុចរិតខ្ញុំសូមនិយាយឡើងវិញខ្ញុំកណ្ដាលខ្ញុំសូមនិយាយឡើងវិញលើបញ្ហានេះព្រះជាមួយព្រះអង្គចង់សាលបងមន្ត្រីរបស់ព្រះអង្គដោយហើយមហាអបរាជនិងមហាមន្ត្រីនានាមន្ត្រីនានាចូលកលព្រះអង្គហើយសំណេះសំណាលសួរពីការងារនេះការងារនោះរួចហើយព្រះអង្គក៏បានព្រះរាជទានក្របលពៅសម្រាប់មន្ត្រីនានាយកទៅដាំមន្ត្រីនានាក៏បាននាំគ្នាទទួលម្នាក់ទាំងអស់មន្ត្រីខ្លះក៏ហើយពីដើមសិតចងក្បិនអញ្ចឹងទេគឺដោះអាក្បិនដោះស្អីហ្នឹងគឺថាដាក់ខំយកទៅអញ្ចឹងវាកើតដល់ទៅពេលវេលាដែលការដាំដុះអាចនឹងដល់ពេលដំណាក់កាលនៃការទទួលផលនៃការទទួលផលវាលេចចេញនៅមន្ត្រី3ប្រភេទបានលេចចេញមកមន្ត្រីទី1គឺដឹកលពៅទាំងអាទេសមករបស់រួចហើយមកទូលព្រះជាទូលព្រះមហាក្សត្រថាទូលបង្គំបានដឹកនៅផ្លែលពៅមកថ្វាយព្រះអង្គក៏ប៉ុន្តែអាអ្នកយាមមកវាមិនឲ្យចូលវាមិនឲ្យចូលអាអ្នកយាមវាមិនឲ្យចូលថ្លើមពាសមេឃអាហ្នឹងប្រភេទមន្ត្រីមួយទៅប្រភេទមន្ត្រីទី2គឺប្រភេទមន្ត្រីថាទូលបង្គំបានយកទៅតែមិនដឹងយ៉ាងម៉េចកដោវាពំទៅបាត់ឬក៏កូនយកទៅលេងនៅណាបាត់រឹងទៅអញ្ចឹងទេក៏លេចចេញនៅប្រភេទមន្ត្រីមួយប្រភេទទៀតហើយប្រភេទទី3ក៏ផ្ដាល់ជាចម្លើយទៅសួរ
មន្ត្រីមួយដែលអង្គុយក្បែរជាជាងមិនឲ្យលោកឯងយកទៅដាំបានផ្លែផ្កាអីគេទេឯដោះឆ្លើយថាដាំអត់បានទេពោះកប់លពើស្ងោអញ្ចឹងទេប្រជាធិបតេយ្យធ្វើការវិនិច្ឆ័យថាអាប្រភេទដឹកមន្ត្រីដឹកផ្លែលពើបោះនេះគឺជាមន្ត្រីកុហកមិនត្រឹមតែវាកុហកទេវាធ្វើបាបទាំងកងការពាររាជវាំងទៀតអានេះគួរទៅបំបែកសាក់សពចោលម៉ែអាណាយកកប់លពើស្ងោរួចយកទៅដាំដុះប៉ុន្តែភាពគេហៅថាលេមលើមរបស់មន្ត្រីនេះវាបានคลายទៅជារឿងហ្នឹងបើគាត់តែពូតថាដាំហើយល្អអីហើយអាហ្នឹងវាធូរតែប៉ុន្តែមកចង់សម្លាប់អាអ្នកយាមវាំងទៅទៀតអញ្ចឹងទេព្រះរាជាទ្រង់ប្រេះតម្បែថាអាមន្ត្រីធុននេះមិនត្រូវទុកទេអានេះត្រូវតែប្រវាយសាកសពហើយដល់អាប្រភេទទី2ដែលថាយកទៅមិនដឹងថាកដោយកទៅណាឬកូនយកទៅលេងទៅណាបាត់ទៅប្រភេទហ្នឹងជាប្រភេទនៅអាចកែបានព្រោះអានេះប្រហែលជាវាមិនតាន់ហ៊ាននិយាយការពិតវាខ្លាចអញដាំក៏វាមិនដាំថាស្ងោក៏មិនកោសពកាត់ថាកដៅប៉មតបាត់អញ្ចឹងទេអានេះនៅកែបានអើអ្នកដែលហ៊ានឆ្លើយថាដាំអត់ដោះទេព្រោះកប់លពើស្ងោរួចហើយអានេះជាមន្ត្រីល្អទៅលើកឲ្យវាមកធ្វើមហាមន្ត្រីបងអានេះរឿងវាពិតវាអញ្ចឹងណារឿងវាពិតវាអញ្ចឹងក្នុងជីវិតរបស់មន្ត្រីរបស់យើងខ្ញុំក៏បានសង្កេតឃើញថាតាំងពីពេលដែលខ្ញុំចាប់ផ្ដើមដឹងក្តីមកក៏បានសង្កេតឃើញថាតាមដំណាក់តាមពួកខ្ញុំនៅទើបទឹកជាកូនតាហ៊ានរត់មកខ្ញុំតែងឃើញថាមានចរិត3ប្រភេទនេះកើតឡើងមែនមានចរិត3ប្រភេទនេះកើតឡើងមែនជួនកាលក្តិចគ្នាក្តិចត្រួយគ្នានោះធ្វើបាបគ្នាយ៉ាងទេមិនត្រូវឲ្យមានទេសាមគ្គីมันអាចកើតឡើងដោយសារកាចណែននិន្ទាឈ្នាននេះហើយរហូតទៅដល់ភូតកុហកថ្នាក់លើនោះទេតែធ្វើឲ្យថ្នាក់លើវិនិច្ឆ័យខុសវិនិច្ឆ័យខុសនេះគឺជារឿងនីតិទេទេក៏ប៉ុន្តែជាប្រភេទនៃគតិលោកដែលដាស់តឿនឲ្យមន្ត្រីធ្វើការដោយស្មោះត្រង់ម៉ែអាណាយកកូនលពើទៅដាំដុះមានតែប្រភេទមន្ត្រីលេមលើមតែប៉ុណ្ណោះយកកប់គូបែរជាយកកប់លពើទៅដាំហើយបានផ្លែដឹកមកដល់ដឹកមកហើយមិនត្រឹមតែភូតស្រាច់ទេធ្វើម៉េចឲ្យស្រាច់បហាជីវិតអាអ្នកយាមវាំងទៀតរឿងនេះគឺជារឿងដែលមន្ត្រីអាក្រក់បំផុតហើយអាហ្នឹង
ទៅខិតខំជៀសវាងអាហ្នឹងខ្ញុំកណ្ដាលខ្ញុំដូចជានិយាយច្រើនប៉ុន្តែដោយសារតែទេពេលបិទវាម្ដងខ្ញុំគិតថាទាលុយព្រមកាលខ្ញុំទៅពង្រៀនគេមិនឲ្យលុយខ្ញុំឥឡូវនៅមួយម៉ោងប៉ុន្មានហាមួយម៉ោង20ដុល្លារឥឡូវមួយម៉ោងនៅដូចនេះអានេះបឋកថាដោយពង្រៀនមួយដែរហើយពង្រៀនសិតតែមេរៀនដែលគេមិនអាចគ្មានគ្រូណាពង្រៀនកើតអត់មានគ្រូពង្រៀនជួយទេអាហ្នឹងពួកខ្ញុំអត់បានទៅពង្រៀននៅសាលាសាស្ត្រាចារ្យគេទយោគេដែរប៉ុន្តែដល់ពេលបတ်វគ្គញាយចំហហ្មងប៉ុន្តែមិនមែនគ្រាន់តែពង្រៀនអ្នកហ្នឹងទេអ្នកនៅក្រៅទៀតអ្នកនៅក្រៅទៀតទីកន្លែងជាការនិយាយលេងសើចទេហើយខ្ញុំកណ្ដាលខ្ញុំថ្ងៃនេះបាននាំមកសម្រាប់សិស្សមន្ត្រីជាន់ខ្ពស់នឹងកម្មសិក្សាការីដែលទទួលសញ្ញាបត្រចំនួន567អង្គអ្នកសិស្សមន្ត្រីជាន់ខ្ពស់នឹងកម្មសិក្សាការីដែលចូលរួមបើកវគ្គថ្មីចំនួន461អ្នកអង្គអ្នកសរុបទាំងអស់1028អង្គអ្នកក្នុងម្នាក់ប្រគេននឹងជូន100,000រៀលយ៉ាងកាជូនគណៈគ្រប់គ្រងសាស្ត្រាចារ្យនិងបុគ្គលិកសាលាភូមិមន្ទីររដ្ឋបាលចំនួន155អ្នកក្នុងម្នាក់ថវិកា200,000រៀលជូនសាលាភូមិមន្ទីររដ្ឋបាលថវិកា100,000 រៀលនិងវិទ្យាស្ថានជាតិអប់រំថវិកា500,000រៀលប៉ុណ្ណឹងទេហើយសង្ឃឹមថាបដិជគុណក៏ដូចជាអាយដាមលោកទឿអស់លោកលោកស្រីនាងកញ្ញាដែលជាកម្មសិក្សាទាំងបញ្ចប់អាទាំងអ្នកដែលចេះចាស់ចេញនិងអ្នកដែលចូលមករៀនថ្មីនេះគឺទទួលយកនៅចំណេះដឹងទាំងឡាយទៅបម្រើប្រជាពលរដ្ឋហើយអ្នកដែលចូលមករៀនក៏ត្រូវប្រឹងរៀនហើយមិនមែនគ្រាន់តែរៀនឲ្យជាប់ទេទៅរៀនឲ្យចេះហើយយកចំណេះនោះទៅបម្រើប្រជាពលរដ្ឋបម្រើប្រជាពលរដ្ឋហើយចុះបញ្ចប់សូមពោចំពោះបេតិកជនប្រសងគ្រប់ព្រះអង្គជូនពោចំពោះសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកកញ្ញាសូមប្រកបដោយពុទ្ធពរនិងពោ5ប្រការអាយុវណ្ណៈសុខៈពលៈនិងបរិភេណៈកុំ3គ្រឹះគឺដល់សូមអរគុណ